เคบัดแล้วยังมาจมปูที่พรำในเยอรมปีอุสมันเมเรียนที่มวยเลกขณะระบบอุสมันนักเรียนเรียนจะแคบบ้าอุสมันนี่อุสมันมีเลกขณะมาเยอะคือมันในทางอุสมันคือมีเลกขณะรวมโดยคณีไม่ถ้าอุสมันไอ้ก็ได้โอซิเซนก็ได้โซดก็ได้คาร์บอนไดออกไซด์คาร์บอนมอนอกไซด์ไอ้ก็ได้นะอุสมันดังอ่ะนี่คือจำนวนโมเลกุลบอกว่าคือมีเลกขณะได้ปีคณีเชียงบ่าเชียงประเภทปะปุรึงนึงปะปุเรียวเรียวอะไรนี่เรียวซาโวบ่าลักษณะរបស់อุสมันมีลักษณะใหม่ទី1คือมีลักษณะជាសន្តិយានីបាទសន្តិយានីនេះគឺមានន័យថាអូស្មាននឹងគឺអាចហូរបានបាទដោយសារថាមូលគីលរបស់វាពីមូលគីលមួយទៅមូលគីលមួយគឺស្ថិតនៅឆ្ងាយដាច់ពីគ្នាអញ្ចឹងធ្វើមូលគីលរបស់វាអាចហូរទឹកក៏អាចហូរដែរបាទដោយសារមូលគីលទឹកវាមិនដូចជាពពួកវត្ថុរឹងឯងវត្ថុរឹងវាអាចហូរឯណាបាទចំពោះដងស៊ីតេវិញគឺតូចមែនទែនបាទដងស៊ីតេគឺតូចណាបាទធៀបទៅនឹងពួករឹងនឹងរាវគឺតូចមែនទែនហើយអ្វីដែលលក្ខណៈអូស្មាននេះគឺយើងបណែនបានចំពោះអង្គធាតុរឹងអង្គធាតុរាវគឺយើងមិនអាចបណែនបានទេព្រោះតែអូស្មានយើងអាចបណែនបានដូចកាសសម្រាប់យើងខិតដូចកាសបាទគឺយើងបណែនពីអូស្មានមករហូតដល់វាคล้ายទៅជារាវមានថាមូលគឺជាកឹបគ្នាបាទបណែនមួយទៀតគឺបនសាយបាទគឺសាយភាយពេញវត្ថុដែលផ្ទុកវាគឺសាយភាយមានថាអូស្មានគឺមានវាគ្មានរៀងឬក៏មានមាត់ជាទេប៉ុន្តែវាសាយពេញវត្ថុដែលផ្ទុកវាឧទាហរណ៍ថាអ្នកគ្នាបាញ់អូស្មានមួយដបមានថាយើងដាក់ទឹកអប់បន្តិចពេលវាភាយទៅពេញដបហ្មងឬក៏ពេញបន្ទប់ហ្មងគឺវាភាយពេញបន្ទប់ដែលផ្ទុកវាណាភាយគឺអ្នកគ្នាឈោនៅជ្រុងណានៃបន្ទប់ក៏ធំក្លិនទឹកអប់ដែរគឺមានថាអូស្មាននឹងគឺវាភាយបញ្ញាវត្ថុដែលផ្ទុកវាបើសើនៅក្នុងលំហគឺវាភាយពេញលំហតែម្ដងណាអានេះគឺលក្ខណៈដែលវាភាយអូខេអាស្រ័យទៅលើវត្ថុផ្ទុកវាគឺភាយបាទអូខេមូលគឺអូស្មានគឺធ្វើចលនាយ៉ាងរហ័សចលនារបស់វាគឺធ្វើរហ័សបាទនាំឲ្យបង្កើតឲ្យមានដង្កិចបាទដង្កិចរឿងម៉ូលេគុលនិងម៉ូលេគុលព្រមទាំងដង្កិចជាមួយនឹងជញ្ជាំងគឺមានទង្គិចរវាងម៉ូលេគុលនិងម៉ូលេគុលនឹងជាមួយជញ្ជាំងបង្កើតទៅជាសម្ពាធណាសម្ពាធអូស្មានអូខេមានលក្ខណៈទង្គិចអញ្ចឹងសម្ពាធនឹងគឺជាកម្លាំងដែលផ្ដល់មួយខ្នាតពេលណាគឺជាកម្លាំងណាគឺជា F ជាកម្លាំងសម្ពាធណាគឺបានមកពីកម្លាំងអូខេខ្នាតរបស់សម្ពាធមានច្រើនណាជា atmosphere គឺយើងសរសេរកាត់ atm ដោយបើយើងគិតតម្លៃក្នុងប៉ាស្កាល់គឺមួយអាត់ម៉ូស្វៀរស្មើ10 13 25ប៉ាស្កាល់គឺយើងអាចគិតជាបាក៏បានដែរបាគឺមួយបាស្មើឲ្យ10សេគុណ5ប៉ាស្កាល់យើងចាំយកអាហ្នឹងក៏ងាយស្រួលចាំជាងនេះក៏ជាមីលីម៉ែត្របារ៉ុតបាទមីលីម៉ែត្របារ៉ុតយើងសេ mm hg ស្មើ13 133.322ប៉ាស្កាល់ឬក៏ជាប៉ាស្កាល់តែម្ដងបាទជាផោនក្នុងមួយអ៊ីងរ៉េឬក៏សរសេរកាត់ PSI ណាផោន per square inch PSI គឺស្មើ6.89 28.6 × 10³ ប៉ាស្កាល់ឬក៏6.89 28.6គីឡូប៉ាស្កាល់ណាគីឡូប៉ាស្កាល់ខ្នាតមួយទៀតគឺតួមកឬក៏ប្រសាអង់គ្លេសយើងហៅថា TO ធัวគឺធัวគឺស្មើគ្នានឹងមីលីម៉ែត្របារ៉ុតណាធัวគឺស្មើមីលីម៉ែត្របារ៉ុតគឺមានតែស្មើឲ្យ133.322ប៉ាស្កាល់ណាគឺធัวនឹងមីលីម៉ែត្របារ៉ុតគឺស្មើគ្នាណាគឺស្មើនឹងមីលីម៉ែត្របារ៉ុតអូខេឥឡូវមកមើលសំណួរវិញម្ដងណាសំណួរតើលក្ខណៈណារបស់អូស្មានដែលធ្វើឲ្យវាខុសពីវត្ថុរឿងនឹងរាណាលក្ខណៈរបស់វាគឺបាទទី1មានដងស៊ីទីតូចអាចបំណែនបានអាចខ្សែភាយបំពេញវត្ថុដែលផ្ទុកវាបានជាសន្តានីមានអាចហូរអូខេអញ្ចឹងនេះគឺវត្ថុលក្ខណៈទាំងអស់នេះគឺនៅក្នុងវត្ថុរឿងវត្ថុរាយើងអាចធ្វើបានទេណាបាទគឺអត់អាចមានទេទី2ហេតុអ្វីបានជាគេចាត់ទុក
Usman chia sân tên này. Hát với những ai chặt tụi việc ai hô bàn. Né? Ai hô bàn. Vì bố ấy kê cầm lăng ổn rạng molecule bảo viên nâng xoay. Hát với xoay. Ấy kê cầm lăng ổn rạng molecule. Mẹ thảo thảo thà. Chúng lại những cái molecule chứ. Nên cái molecule một chút. Cứ viên miên cầm lăng tiền chỗ kia chứ. Đội mẹ đại chứ. Đội mẹ chọ chứ. Mà cứ viên tiền chỗ kia chứ. Cứ viên molecule nâng molecule. Cứ viên tiền chứ. Cầm lăng ổn rạng molecule. Cầm lăng viết xoay vì bố ấy. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool để không bỏ lỡ những video hấp dẫn. Cứ cầm lăng ở phía cạnh xoay, chúng ta có thể nhận thêm F1 cầm lăng 1. Đây là F2 cầm lăng 2. Chúng ta có thể nhận thêm F1, tôi chiến đạch khẳng, tôi chiến ngay với F2. Vì bố D, chúng ta có D nữa, và chúng ta có D, chúng ta có thể nhận thêm F1 nữa. D1, D2, tôi chiến D2. Mẹ chồng ngay bảo viết căn đặt ngay, cầm lăng bảo viết căn đặt tồn. Ok. Đói xa, viết thật đặt ngay bị khỉa, tên cầm lăng ổn rạng một cái việc xói, thôi viết ai hô bản. Ok, dương mơ xung đuổi thị bấy, ta miên ở vây cận lớn, là lưu atom rưu cầm molecule Usman để kê bản nén. Cái này kê bản nén cứ atom rưu cầm molecule Usman cứ căn tên nơi chít khỉa chiến trường một. Thôi, miệt tối chiêng miệt đám hơi sống biệt lớn, lớn cấp bùa bạn sống biệt lớn cấp bùa cứ bà dừng dậy vế cứ tối mà con tay pê cứ cần lợn cứ pê miên lại cái nạp bạch ra bì vế cứ vế bà vế thoi miệt miệt cán vế cần miệt thoi xong tốt sống biệt thoi vế thoi sống biệt cán vế cần sống biệt thoi. Ok. Ta lệ cả nạ. Để Usman ai bấm bênh và thổ. Tụ viết khó lệ bì và thổ rừng nâng riêng. Đời mà đếch bì và thổ rừng riêng. Ta viết bấm bênh cho khăn và thổ đập tụ viết nâng khó bì mạnh. Bộ và thổ riêng có viết bấm bênh đấy. Bọn tay viết bấm bênh. Viết ai bấm bênh và thổ đập tụ viết đấy. Bọn tay viết bấm bênh rụp riêng. Ủ tổ hòa ta dương miên đọm chả. Dương miên đọm chẳng. Bây dương chả tự tức. Tự nâng cư viên nâng cho một bóng bánh cực cả lãnh hàng cổ mình. Và tại vì ảnh bóng bánh hàng lời ấy. Cái này sẽ phải. Cái này cứ lầm hò bố ảnh miễn tực ấy. Né? Ảnh miễn tực ấy. Tại bởi Usman Vinh đọp dương riêng mạch riêng chân cổ nó ta bánh nâng. Đã Usman cho tới cứ nó bánh nâng tầm đó. Né? Nó bánh nâng tầm đó. Né? Ok. Chân liệt cái này là bởi Usman ảnh bóng bánh thuộc khóc lại vì thuộc riêng nâng riêng. Cứ thá Usman cứ miễn riêng nâng miễn trị liệt ấy. Ảnh miễn riêng ấy. Hay miết có trịa liệt đấy. Tức và thậu riêng tức có ai không miên riêng mình trịa liệt đấy. Mà miết bảo viết câu. Tại miết bảo viết trịa liệt. Tức chụp bộ tức. Tức cứ chỉ vật thậu riêng nữa. Vật thậu riêng. Vật thậu riêng. Bấm thậu rừng bảy. Thậu rừng cái nhọt ấy cầm chỗ đấy. Thậu rừng ọt miên riêng trịa liệt tế. Bằng tay miết trịa liệt. Miết trịa liệt. Miết trịa liệt. Miết trịa liệt. Vế trịa liệt, miệt bảo viết cứ trịa liệt. Ok, vật thậu riêng. Và tay riêng bảo viết ớt trịa liệt. Vật thậu riêng, vật thậu tự chứng. Miệt bảo viết cứ trịa liệt. Chúng bộ Usman vinh miệt ớt trịa liệt tay. Thế nên đặt 10ml chứng. Cần ăn được nhiều bằng hoa 10ml đứng cho đập lít. Cho anh tức cứ đập lít tầm đó. Usman cứ miệt bệnh đập lít. Ủa thật hả? Nếu không nên khơi miền tự ớp bằng nâng. Nói khổng đọc nâng tự ọp hai chiếc bảo mạng, hai chiếc mà rôi mì lê lít chẳng. Bên hiệu bánh châu bật tập chít. Bánh châu bật tập chít. Cứ bật tập nâng miên miên bảo mạng. Miên miên mà rôi lít. Mà rôi lít. Miên miên mà rôi lít. Cứ mình đây thà bánh bật tập nâng cứ chú ý khăn tự ọp thêm đó. Cứ mình đây thà tự ọp nâng sai phía bánh bật tập. Miên viê hoặc trịa liệt. Miên hoặc trịa liệt. Ok. Chân cái miền biệt bật tập tiết cái thà về miền chân nè, ạch xâm đạp thuốc. Ạch xâm đạp thuốc. Sai phía, sai phía bênh vật thậu đập tự quyền. Hai miền ở bảo viết cứ bài bố tự tăng vật thậu đập tự quyền. Mới thà đọp tự ọp mánh, đọp tối. Cứ viên nấu khăn đọp tối, cứ bật bàn nướng. Mà, cho nó bật bàn nướng, bật tay nó bây dựng bàn nguyên tranh cáo. Cứ viết tự tăng từng húng bàn tập để dựng bàn nhận nè. สัมปีตป่ะสัมปีตเราบอกจมหายตึกยิ่งปัจจุบันเนี่ยฮะ
គឺមានប្រព័ន្ធនេះ Pascal នៅ 50 អង្សាសេ គឺមាន 12.33 គីឡូ Pascal តែសម្ពាធនឹងត្រូវនឹងប្រមាណ មីលីម៉ែត្រ បារ៉ាត អូខេ បាទ គឺយើងដាក់មក គឺយើងចង់រក សម្ពាធគិតជា មីលីម៉ែត្រ បារ៉ាត បំលែងចេញពី Pascal អញ្ចឹងដាក់មក នេះ គីឡូ Pascal ពេលបំបែកទៅស្មើប្រព័ន្ធនេះ Pascal ណា គឺ 12.33 គឺយើង បំបែកទៅបានជា 12330 Pascal តែនេះស្គាល់ថា 1 មីលីម៉ែត្រ បារ៉ាត ស្មើនឹង 133.322 Pascal អញ្ចឹង ប៉ុណ្ណេះ 1200 នេះ 12330 Pascal នេះ ស្មើ ប្រមាណ មីលីម៉ែត្រ បារ៉ាត អញ្ចឹង យើង សេ វិធី ត្រៃ ធាត មក បាទ x បាទ Pascal ប៉ុណ្ណេះ Pascal ស្មើ ប្រមាណ មីលីម៉ែត្រ បាទ បារ៉ាត គឺយើង គុណ បច្ច្រាស បាទ គុណ បច្ច្រាស មក នាំមកយើងបាន យ៉ាង ម៉េច យកឲ្យ 12 នឹង ចែកឲ្យ 1.33 12330 ចែកឲ្យ 133 ចែក .322 Pascal នឹង ចែកទៅ យើង ឃើញ មីលីម៉ែត្រ បារ៉ាត ហើយ អូខេ អូវិធីទៅទៀត សេង ខាងក្រោម មាន សេង ថែម ខាងក្រោម ស្រួល មក ម្ដង ទៀត ខ្ញុំ បង្ហាញ ម្ដង ទៀត ថា យើង គុណ មក នេះ ថា យើង យក x គុណ នឹង ចឹង មក ហើយ អា នេះ គុណ នឹង ចឹង មក នេះ ថា យើង ស្មើ យ៉ា ស្មើ 133.322 អា នេះ ស្រាប់ អ្នក ដែល មើល អត់ យល់ បាទ គុណ នឹង x គុណ នឹង x គុណ នឹង x ស្មើ ឲ្យ 1 មីលីម៉ែត្រ បារ៉ាត 1 មីលីម៉ែត្រ បារ៉ាត គុណ នឹង 12 ឥឡូវ ខ្ញុំ អត់ សេ 1 មីលីម៉ែត្រ បារ៉ាត ទេ ព្រោះ ហើយ យើង ដឹង ហើយ 1 មីលីម៉ែត្រ បារ៉ាត យើង ស្គាល់ ស្មើ នឹង 1 គុណ នឹង 1230 ណា Pascal ដែល 1 នឹង ស្មើ 1 មីលីម៉ែត្រ បារ៉ាត ជា យើង ទាញ រក x មក បាទ លេខ ទាញ រក x ស្មើ ឲ្យ 1 នឹង គុណ ចូល ទៅ ស្មើ ដែរ ណា ស្មើ ឲ្យ 12330 Pascal ចែក ឲ្យ 1332 ណា ជាងយើង មាន ចែក បាន អញ្ចឹង ហើយ តម្លៃ x នឹង គឺ ស្មើ នឹង មីលីម៉ែត្រ មីលីម៉ែត្រ បាទ បារ៉ាត អូខេ មីលីម៉ែត្រ បាទ ជាង ដាក់ មក បាទ ស្មើ 12 ចែក ឲ្យ 133 ស្មើ មីលីម៉ែត្រ បាទ បារ៉ាត សំណួរ ទី 6 បាទ នៅ លើ កំពូល ភ្នំ គឺ គេ វាស់ ឃើញ 58 គីឡូ Pascal តើ សម្ពាធ នេះ ត្រូវ នឹង ប្រមាណ atmosphere នេះ ហេតុ ត្រូវ ស្គាល់ ថា 1 atmosphere ស្មើ ប្រមាណ Pascal សិន ណា ចង់ គណនា ជា atmosphere នេះ នឹង ថា នេះ 101.325 325 Pascal គឺ ស្មើ 1 atmosphere អញ្ចឹង បើ 55 គីឡូ Pascal ណា ស្មើ នឹង 58 គុណ 10 គុណ 3 Pascal ហ្នឹង ស្មើ នឹង ប៉ុន្មាន ឬ ក៏ 58 គុណ 003 Pascal ហ្នឹង ស្មើ ប្រមាណ atmosphere នេះ ធ្វើ ឲ្យ វិធី គុណ ត្រៃ ធាត នឹង ទៀត ទៅ ខ្វែង ខ្វែង នឹង ទៀត ទៅ ឃើញ ហ៎ ប៉ុន្តែ មាន នេះ atmosphere នេះ គុណ ចូល ទៅ ស្មើ ឲ្យ let's say 1 01 325 គុណ នឹង x x ស្មើ ឲ្យ 1 គុណ នឹង 58000 ណា ហើយ ទាញ រក x ស្មើ ឲ្យ 58000 ចែក ឲ្យ 11101 325 អញ្ចឹង ចែក ទៅ យើង បាន ប្រមាណ 0.57 atmosphere អញ្ចឹង ទៅ អូខេ គេថា manometer បាទ manometer នេះគឺ សម្រាប់ វាស់ វាស់ សម្ពាធ ណា សម្រាប់ វាស់ សម្ពាធ ឧបករណ៍ សប់កង់ បាទ អានាឡិកា សម្រាប់ យើង សប់កង់ នឹង គឺ វាស់ ឃើញ 28 psi ហើយ អានេះ គឺ វាស់ នៅ ក្នុង កង់ ណា គឺ ដាក់ ទៅ យើង មាន កង់ អញ្ចឹង កង់ ម៉ូតូ កង់ អី អញ្ចឹង
ឧទាហរណ៍តានេះជាកង់ម៉ូតូអញ្ចឹងយើងវោះទៅយើងឃើញម៉ាអាក្នុងហ្នឹង 28 PSI ហើយយើងដឹងថាសម្ពាធបរិយាកាសអានៅសម្ពាធនៅក្នុងខាងក្រៅមានថានៅក្នុងធម្មនៅក្នុងបរិយាកាសធម្មតាហ្នឹងគឺវាមាន 14 PSI អញ្ចឹងតើតើវាមានប្រមាណគីឡូប៉ាស្កាល់ណាគេចង់រកសម្ពាធនៅក្នុងខ្យល់នៅក្នុងកង់នោះតើមានប្រមាណគីឡូប៉ាស្កាល់អញ្ចឹងសម្ពាធនៅក្នុងកង់នឹងយើងដឹងថាយើងវាស់ឃើញប៉ុណ្្នឹងសម្ពាធវាមិនមែនតែប៉ុណ្្នឹងឯពោះវាមានអាកម្លាំងបុកពីខាងក្រៅកម្លាំងបុកពីខាងក្រៅហើយកម្លាំងបុកពីខាងក្នុងមកក្រៅវិញអញ្ចឹងសម្ពាធវាគឺមិនមានតែមួយគឺមានពីរគឺយើងត្រូវយក28បូកឲ្យ14 kPa នេះណាអញ្ចឹងសម្ពាធក្នុងកង់ឡានគឺយើងយកសម្ពាធបរិយាកាសបូកនឹងសម្ពាធនៅក្នុងកង់យើងឃើញហើយគឺ28បូក14ទៅយើងឃើញ32 PSI 1 PSI ស្មើប្រមាណប៉ាស្កាល់ណាគេ PSI នឹងគឺ pound per square inch ឬក៏ pound ក្នុង1 square inch ដែរណា PSI 1 PSI ស្មើប្រមាណប៉ាស្កាល់គឺស្មើប្រហែលនឹងប៉ាស្កាល់ឬក៏នេះឲ្យស្មើនឹងគីឡូប៉ាស្កាល់ណាស្មើនឹង6.8928 គីឡូប៉ាស្កាល់នឹង1ឯងចុះ32ស្មើប្រមាណប៉ាស្កាល់32យក32គុណនឹងប៉ុណ្្នឹងទៅប៉ុណ្្នឹងគីឡូប៉ាស្កាល់ទៅយើងនឹងឃើញគីឡូប៉ាស្កាល់ហើយបាទគុណទៅយើងឃើញបាទ20 220 57គីឡូប៉ាស្កាល់តែអ្វីដែលសំខាន់នេះគឺត្រូវដឹងថានៅក្នុងកង់ឡានគឺត្រូវយកបរិយាកាសបូកនឹងសម្ពាធនៅខាងក្នុងណាអូខេដើម្បីរកសម្ពាធក្នុងកង់ឡានឃើញពោលវាមានសម្ពាធ2អញ្ចឹងបាទ